មេបញ្ជាការកងរាជអាវុធហត្ថខេត្តសៀមរាបបានបញ្ជាឲ្យមេបញ្ជាការនៅតាមបណ្ដាស្រុកទាំងអស់ពង្រឹងបណ្ដាញព័ត៌មានរបស់ខ្លួនឲ្យបានរឹងមាំនិងដើម្បីធានាបាននូវសន្តិសុខសុវត្ថិភាពជូនដល់ប្រជាពលរដ្ឋថ្លែងនៅក្នុងពិធីបើកវគ្គវឹកវើដល់នាយនីរោងកងរាជអាវុធហត្ថខេត្តសៀមរាបប្រចាំឆមាសទី2កាលពីល្ងាចថ្ងៃពុធទី26ខែវិច្ឆិកាម្សិលមិញនេះឯកឧត្តមម្ដំសេនីយ៍ត្រីមនសមុនមេបញ្ជាការកងរាជអាវុធហត្ថខេត្តសៀមរាបបានដាក់ប័ណ្ណបញ្ជាឲ្យមេបញ្ជាការនៅតាមបណ្ដាស្រុកទាំងអស់ពង្រឹងបណ្ដាញព័ត៌មានរបស់ខ្លួនឲ្យបានរឹងមាំដើម្បីធ្វើការគ្រប់គ្រងសភាពការនៅតាមមូលដ្ឋានរបស់ខ្លួនឲ្យកាន់តែល្អប្រសើរបន្ថែមទៀតដើម្បីធានាបាននូវសន្តិសុខសវត្ថិភាពជូនដល់ប្រជាពលរដ្ឋគណៈប្រតិភូជាន់ខ្ពស់នៅភ្នៅទេសចរដែលបានមកស្នាក់នៅបំពេញភារកិច្ចនៅកំសាន្តនៅក្នុងក្រុងសៀមរាបទោះបីជាកន្លងមកយើងធ្វើការគ្រប់គ្រងសភាពការល្អប្រសើរហើយក៏ដោយអាយុដំមេបជាការក៏បានលើកឡើងផងដែរថាបន្ទាប់ពីយើងគ្រប់គ្រងសភាពការនៅតាមមូលដ្ឋានហើយបានជាក់លាក់ហើយនោះមន្ត្រីកងរាជអាវុធហត្ថទាំងអស់ក៏ត្រូវតែចាំបាច់ចេះប្រើប្រាស់នូវឧបករណ៍បច្ចេកវិទ្យាទំនើបដើម្បីធ្វើការកំណត់មុខសញ្ញានិងផ្ដល់ព័ត៌មានឲ្យបានទាន់ពេលវេលាអំពីសកម្មភាពរបស់ជនសង្ស័យបើយោងតាមរបាយការណ៍របស់លោកវរៈសេនីយ៍ឯកសូឆៃលីមេបញ្ជាការកងរាជអាវុធហត្ថខេត្តសៀមរាបបានបញ្ជាក់ថានៅក្នុងមួយឆ្នាំកងរាជអាវុធហត្ថខេត្តបានបើកវគ្គវឹកវើចំនួន2លើកនិងវគ្គជំនាញជាច្រើនទៀតដោយឡែកវគ្គវឹកវើជាលើកទី2នៅថ្ងៃនេះបានផ្ដោតទៅលើមុខវិជ្ជាចំនួន8មុខដែលរួមមានមុខវិជ្ជាឋានលេខាបេសកកម្មរបស់មន្ត្រីនគរបាលយុតិធធក្រមសិលធម៌របស់កងយុទ្ធពលខេមរៈភូមិន្ទលំហាត់របៀបសង្គ្រោះបឋមមិត្តអប្រមិត្តទម្រង់អត្តបទរីការរបស់កងរាជអាវុធហត្ថនិងមុខវិជ្ជាការក្តាប់យកព័ត៌មាន